លោកនាយករដ្ឋមន្ត្រីមន្ត្រីជាន់ខ្ពស់ក្រសួងទេសចរបញ្ជាក់ថាភ្ញៀវទេសចរបរទេសចូលមកទស្សនាប្រទេសកម្ពុជាមានចំនួនកាន់តែច្រើនឡើងទោះបីជាកម្ពុជានៅមានបញ្ហាទំនាស់នយោបាយមិនទាន់ដោះស្រាយចប់នៅឡើយក្នុងឆ្នាំ2013កន្លងទៅនេះវិស័យនេះបាននាំប្រាក់ចំណូលមកឲ្យកម្ពុជាចំនួន7ពាន់លានដុល្លារសហរដ្ឋអាមេរិកសូមអញ្ជើញលោកនាយករដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុន ជាមួយរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនជំវិញដំណើរការវិស័យទេសចរនៅកម្ពុជាបាទជំរាបសួរអាដាមសំណួររំលងរបស់ខ្ញុំចង់ដឹងថាតើកាលពីឆ្នាំ2013កន្លងទៅនឹងប្រទេសកម្ពុជាទទួលបានភ្ញៀវទេសចរប្រមាណហើយក្នុងនោះមានភ្ញៀវទេសចរមកពីប្រទេសណាច្រើនជាងគេបាទ ខ្ញុំមានអារម្មណ៍ថាបួនលានពីសែនបួនលានពីសែនអ្នកមកវៀតណាមវៀតណាមនៅតែជាទីមួយហើយបន្តមកចិនបាទចិនក៏ទីពីរវិញទីកូរ៉េទីបីអឺរ៉ុបសព្វថ្ងៃវាដល់7%ជាងបាទក្នុងទីផ្សារទាំងដំនឹងតារាងក៏លេចធ្លោជាងគេនៅតែអង្គរវត្តហ្នឹងគេគាត់ដែរទៅចូលវប្បធម៌វត្តសានអន្តរជាតិពីព្រោះជាហាសពីទីរយហើយនៃទីចូលនៅក្នុងហ្នឹងបាទក្រៅពីនោះគឺ អីដល់អាចជំរាបបានទេថាចំនួននៃវិស័យទេសចរក្នុងឆ្នាំនេះមានប្រមាណដែរបាទ បាទពីឆ្នាំនេះយើងបានទទួលមកចន់ដែរហើយ2,537លានដុល្លារអាមេរិកទេសចរវាកំណើន17%ដល់7%ដល់ចំនួនជាតិក្នុងស្ដារីវិញបានកំណើននេះដល់ទៅ15%ដែរ ក្រៅពីតំបន់ទេសចរសំខាន់ដែលមានស្រាប់តើនៅមានការបង្កើតតំបន់ទេសចរថ្មីសម្រាប់ទាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិដែរឬទេបាទ បាទយើងមានធ្វើសន្និបាតបុគ្គលិកការងារនឹងនៅក្នុងខេត្តមួយខេត្តទៅខេត្តមួយណាមានខេត្តខាងក្រៅណាក្នុងការរៀបចំការបន្សុយទេសចរហ្នឹងបាទពិសេសយើងគិតទៅដល់ដំបងគឺការពង្រីកផលិតផលទេសចរមានន័យថាធ្វើផលិតផលទេសចរដើម្បីទាក់ទាញទេសចរឲ្យបានកាន់តែច្រើនអញ្ចឹងគឺក្រៅពីតំបន់អង្គរក្រៅពីតំបន់បំពេញតំបន់មួយចំនួនទៀតយើងត្រូវងាកទៅខាងតំបន់ទន្លេ បាទបន្ទលេគឺតាទេសភាពដងទន្លេមេគង្គយើងនឹងល្អណាស់ហើយយើងមានសក្តានុពលទេសចរនៅទីនោះគឺទេសចរធម្មជាតិនិងអេកូទេសចរហ្នឹងឯងក្នុងនោះគឺផលិតផលមួយដែលយកចិត្តទុកដាក់បាទគឺនិយាយទេសចរទន្លេកម្រងឆ្នាំនេះយើងនឹងធ្វើពីពណ៌ទេសចរអាស៊ីប៉ាស៊ីហ្វិក គេដឹងហើយថាព្រឹត្តិការណ៍កីឡាគឺមានសក្តានុពលខ្លាំងណាស់ក្នុងការទាក់ទាញវិស័យទេសចរតើរដ្ឋាភិបាលកម្ពុជានឹងគ្រោងនឹងបង្កើតឲ្យមានព្រឹត្តិការណ៍កីឡាដើម្បីទាក់ទាញភ្ញៀវទេសចរអន្តរជាតិឲ្យមកទស្សនាព្រឹត្តិការណ៍កីឡាផងនិងមកដើរលេងនៅកម្ពុជាផងដែរទេបាទ ឥឡូវយើងចាប់ផ្ដើមគឺសាកល្បងធ្វើ full marathon បាទហើយទន្ទឹមហ្នឹងគឺបញ្ហាកីឡាហ្នឹងយើងក៏បានតាក់ទងជាមួយនឹង Europe Open ពីបញ្ហាកូនគោលហើយ Europe Open ហ្នឹងគេក៏សិក្សាគេអាចនឹងធ្វើនៅសៀមរាបបាទនៅក្នុងឆ្នាំក្រោយឥឡូវកំពុងតែតាក់ទងអាហ្នឹងកូនគោលថ្មីអាហ្នឹងមកផាយជាអាស៊ីសេរីហ្នឹងមានអ្នកណាស់ណាប់បានហើយបាទខ្ញុំចាប់ទូនៅអាស៊ីសេរីដើម្បីដឹងព័ត៌មានបាទតាំងតតែ ទូទៅខាងសហព័ន្ធបាល់ទាត់កម្មវិធីនៅលើគាត់ច្រើនណាស់អាដាមតាបរិបទីបុណ្យអុំទូកនឹងមានការរៀបចំឡើងវិញដែរឬទេបាទខ្ញុំយល់ថាប្រហែលជាมันមានការប្រហែលអីទេបាទប្រហែលឆ្នាំនេះថាធ្វើបុណ្យអុំទូកនឹងហើយបាទព្រោះថាពីការសុខទេយើងវាកាន់តែល្អហើយមានបញ្ហាអីទេបាទបាទហ្នឹងសាស្ត្រស្អីលើការកំណត់ឲ្យថាបាទ ប៉ុន្តែកាលណាមានបុណ្យបតិកាយធំៗនៅតែទីពលអំទុកឥឡូវទេសចរគេចូលជាមួយបាទអញ្ចឹងកាលណាយើងរៀបចំទៀងទាត់គឺជាទេសចរគេដាក់កម្មវិធីបាទហ្នឹងវាជាផលិតផលទេសចរមួយហើយគេត្រូវការរៀបចំកម្មវិធីរបស់គេដើម្បីបានធ្វើបុណ្យអំទុកហ្នឹងគឺធម្មតាគឺពេលបុណ្យអំទុកវាជាទេសចរមិនតិចជាង 5,000 នាក់នេះសម្រួលចុងក្រោយរបស់ខ្ញុំចង់ឲ្យអាដាមបញ្ជាក់ថាតើអ្វីជាផែនការបន្តមកទៀត របស់ក្រសួងទេសចរនៅក្នុងឆ្នាំនេះបាទ 5,000,000 ពី2015 ទៅ2014នេះយើងគ្រោងប្រហែល4,500,000 4,500,000នាក់បាទយ៉ាងទៀតរៀបចំច្រើនណាស់នៅក្រុងពេញនេះឆ្នាំ2014នេះយើងគិតរៀបចំធ្វើបាននៅផ្លូវដើរទេសចរថ្មីជើងនៅម្ដុំបរិញ្ញាបៃសនីក្រសួងបៃសនីនេះហើយនឹងរៀបចំសកម្មមួយក្រសួងវប្បធម៌
ចាំឲ្យមានជាកម្មវិធីទស្សនវិជ្ជាសិល្បៈបានអប្សរាចេះតែរយ៉ាល់បាឡេហ្នឹងក្រុមអប្សរាបានទៀងទាត់គេថាពី3ពេលផ្សេងគឺយើងបានសហការជាមួយនឹងក្រសួងសាធារណការដែរទេសចរក៏ចង់ជាអាទិត្យភ្លើងអាទិត្យភ្លើងអាលត់អស់អូបាទអាការស្ទីមត្រេនណាអានឹង ហើយបើកងបានពី3ឡឡទៅក៏ចង់ជិះទៅកំពតពងសោមឯងបាទប្រទេសជាធំទៅនោះល្អណាស់ហើយឈប់តាមផ្លូវហ្នឹងអាចចូលទៅសហគមន៍ប្រជាជនឯងហ្នឹងក៏សប្បាយដែរបាទសូមអរគុណឯកឧត្តមបានផ្ដល់ពេលវេលាឲ្យខ្ញុំបាទសុភីឯកឧត្តមនៅពេលនេះបាទសូមអរគុណសូមជម្រាបលាបាទបាទ